ជួនខ្មែរអើយទាំងប្រទាំងស្រីមានភ័ព្វនិស័យរួមឈាមរួមសណ្ដានវិញជាធ្លុងមួយលើកជាកាងកានលូទើបយើងបានស្គាល់ព្រៃរួម